្ញុំបានធ្វើបាបគេតទៅទៀតអូយអូយដៅឬអត់អោដៅចេញអូយអញចាញ់អូយអូយអូយទឹកសំដែកមួយអូយក្រហមពិសាចំរៃមកទៀតអូយដាច់ត្រៃអូយទុកជប់ទុកជប់លើកដៃទុកជប់អូអូអូយ៉ៃទុកខាងដៃមួយទៀតបិសាជីថុកតាំងសំដែងឲ្យបានតាមទ្រូលអញផតាមទ្រូលអញផអាគុំយកដោះសមាជួបបិសាជីថុកតាំងសំដែងThank you.
Thank you.